ប្រជាជនអ៊ុយក្រែនសប្បាយរីករាយការដែលសហគមន៍ភូមិឃុំរបស់ពួកគេស្រុករបស់ពួកគេត្រូវបានរំដោះវិញពីកងទ័ពរុស្ស៊ីជាមួយនឹងពួកគេស្វាគមន៍យ៉ាងកក់ក្តៅការមកដល់របស់កងទ័ពអ៊ុយក្រែនសេចក្តីរាយការណ៍របស់សារព័ត៌មាននៅញូវ៉យអូបអ៊ុយក្រែនបានធ្វើសេចក្តីរាយការណ៍ពីសមរភូមិនៅភាគខាងត្បូងនិងភាគខាងកើតប្រទេសដែលថាប្រជាជន នៅក្នុងតំបន់នៅភាគខាងកើតនិងភាគខាងត្បូងប្រទេសនោះពួកគេសប្បាយរីករាយនៅពេលដែលកងទ័ពអ៊ុយក្រែនចូលទៅដល់ភូមិរបស់ពួកគេជាមួយនឹងការរុញច្រានទ័ពរុស្ស៊ីចេញពីសហគមន៍របស់ពួកគេប្រជាជនទាំងប្រុសទាំងស្រីចេញដើរតាមដងផ្លូវនិងមកជួបកងទ័ពអ៊ុយក្រែនស្រវ៉ាអោបនិងសម្ដែងនឹងការរីករាយរាក់ទាក់ជាខ្លាំងជាមួយនឹងការសម្រក់ទឹកភ្នែកដោយពួកគេបង្ហាញថា ប្រទេសអ៊ុយក្រែនមិនសមខ្លាយទៅជាសោកនាដកម្មនៃសង្គ្រាមប្រទេសជិតខាងមួយនេះទេពួកគេបានទទួលប្រាប់ទៅកងទ័ពអ៊ុយក្រែនថាអំឡុងនៃសង្គ្រាមដែលរុស្ស៊ីចូលទៅលុកលុយប្រទេសពួកគេនោះពួកគេបារម្ភគិតថាតើពេលណាឃុំមកកសហគមន៍របស់ពួកគេត្រូវបានធ្លាក់ទៅក្នុងដៃកងទ័ពអ៊ុយក្រែនដឹកក្នុងដៃរបស់រដ្ឋាភិបាលអ៊ុយក្រែនវិញ ពួកគេបានសម្ដែងការសប្បាយរីករាយនេះនៅពេលដែលទ័ពរបស់អ៊ុយក្រែនលើកទង់ជាតិរបស់អ៊ុយក្រែនដែលមានពណ៌លឿងនិងពណ៌ខៀវនៅចំពោះមុខប្រជាជនទាំងនោះមានទាំងស្រីមានទាំងប្រុសពួកគេទទួលស្វាគមន៍ជាមួយនឹងការផ្ដល់នូវបារីនូវទឹកនិងស្បៀងអាហារជូនទៅកងទ័ពអ៊ុយក្រែនទៀតផង យោងតាមទីភ្នាក់ងារសារព័ត៌មានរបស់អ៊ុយក្រែនសារព័ត៌មានជាច្រើនទៀតរបស់ប្រទេសនេះបានដឹងថាប្រជាជននៅតំបន់ដែលកងទ័ពអ៊ុយក្រែនចូលទៅរំដោះបានក្នុងសង្គ្រាមវាយបោកប្រមាណថ្ងៃមុខនេះពួកគេកំពុងតែគិតថាតើទឹកដីរបស់ខ្លួនសហគមន៍របស់ខ្លួនអាចឋិតថេរបានដែរឬទីហើយសង្ឃឹមថាការវាយបោករបស់កងទ័ពអ៊ុយក្រែនគឺអាចឈ្នះនៅក្នុងសង្គ្រាម រយៈពេលប្រមាណថ្ងៃខាងមុខទៀតនេះជាមួយនឹងការយកបានមកវិញនៅទឹកដីរបស់ពួកគេប្រជាជនទាំងនោះសម្ដែងការសាទរហើយបានប្រាប់ទៅកងទ័ពអ៊ុយក្រែនថានៅក្នុងភូមិរបស់ពួកគេនៅពេលដែលឃើញកងទ័ពរុស្ស៊ីចូលមកពួកគេតែងតែភ័យខ្លាចបារម្ភខ្លាចតែកងទ័ពរុស្ស៊ីចាប់ធ្វើទារុណកម្មនិងបង្ខំឲ្យធ្វើអ្វីមួយដែលពួកគេមិនអាចធ្វើទៅបាននោះជាមួយគ្នានេះ ប្រជាជនបានថ្លែងថាយ៉ាងតិចណាស់ទ័ពរុស្ស៊ីចំនួន6នាក់ត្រូវបានប្រជាជនវាយឲ្យសន្លប់និងចាប់ខ្លួនបានទៀតផងដោយសារតែកងទ័ពទាំងនោះត្រូវបានប្រជាជនរកឃើញថាបានប្រើប្រាស់ទរណកម្មទៅលើប្រជាជននៅក្នុងភូមិរបស់ពួកគេប្រជាជនឲ្យដឹងទៀតថាទ័ពរបស់រុស្ស៊ីទាំងឡាយណាដែលដើរដាច់បងគឺជាពុំរួចទេប្រជាជនចាប់វាយតប ដើម្បីបង្ហាញថាប្រជាជនមិនស្វាគមន៍ការដែលកងទ័ពរុស្ស៊ីដណ្ដើមទឹកដីរបស់អ៊ុយក្រែននោះទីតាមការស្ទង់មតិរបស់វិទ្យាស្ថានជាតិរបស់អ៊ុយក្រែននិងវិទ្យាស្ថានឯករាជ្យមួយចំនួនប្រកាសថាប្រជាជនអ៊ុយក្រែនរហូតដល់ទៅ 85% ទៅ90%ចង់ឃើញការបញ្ចប់សង្គ្រាមជាមួយនឹងការដកទ័ពរបស់រុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនវិញពួកគេបានផ្ដល់បទសម្ភាស ថ្មីៗនេះជាមួយនឹងវិទ្យាសាស្ត្រជាតិរបស់អ៊ុយក្រែននោះដែរថាពួកគេចង់ឃើញអ៊ុយក្រែនក្លាយជាប្រទេសដែលមានកម្លាំងខ្លាំងក្នុងការការពារទឹកដីរបស់ខ្លួនដោយបច្ចុប្បន្ននេះពួកគេមិនចង់ឃើញរុស្ស៊ីក្លាយជាប្រទេសដែលឈ្លានពានប្រទេសជិតខាងមានប្រវត្តិមានវប្បធម៌ប្រពៃណីដូចគ្នានេះទេប្រជាជនអ៊ុយក្រែនទាំងនោះបានស្ម័គ្រចិត្ត បញ្ជូនកូនមិនជូនចៅឲ្យកាន់អាវុធជាមួយនឹងរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀរសេឡែនស្គីបន្តែប៉ុណ្ណោះសេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែននិងអនុរដ្ឋមន្ត្រីការពារជាតិរបស់អ៊ុយក្រែនលោកស្រីអាណាម៉ាឡាយ៉ាថ្មីៗនេះបានថ្លែងថាស្ត្រីអ៊ុយក្រែនស្ម័គ្រចិត្តធ្វើសង្គ្រាមកាន់អាវុធដើម្បីធ្វើសង្គ្រាមការពារទឹកដីរបស់ខ្លួនហើយស្ម័គ្រចិត្តឈរទៅប្រយុទ្ធនៅលើសមរភ
ប្រទេសអូស្ត្រាលីនិងកម្ពុជាបានបង្កើតកិច្ចសហការប្រកបដោយប្រសិទ្ធភាពក្នុងការបង្ការការបង្ករបស់ខ្លួនយ៉ាងសកម្មនិងស្មោះស្ម័គ្រនេះគឺនៅចំពេលដែលរដ្ឋាភិបាលលោកសេឡែនស្គីត្រូវការកម្លាំង
របស់ប្រជាជនអ៊ុយក្រែនក្នុងការកាន់អាវុធប្រយុទ្ធដើម្បីការពារទឹកដីរបស់ខ្លួននៅអំឡុងនៃសង្គ្រាមវាយបរិយៈពេល8ខែមកនេះអ៊ុយក្រែនប្រកាសថាទីតាំងយ៉ាងតិចចំនួន4ទីតាំងនៅក្នុងភាគខាងត្បូង1ទីតាំងនិងភាគខាងកើត3ទីតាំងត្រូវបានកងទ័ពអ៊ុយក្រែនវាយរំដោះបានពីកងទ័ពរុស្ស៊ីមកវិញនៅក្នុងភូមិចំនួន3នៅភាគខាងកើតនោះគឺមានការប្រយុទ្ធគ្នា យ៉ាងសាហាវកងទ័ពអ៊ុយក្រែនរលចូលរំដោះទីតាំងចំនួន3នោះបានមកវិញជាមួយនឹងការដែលកងទ័ពអ៊ុយក្រែនបានលើកទង់ជ័យរបស់ខ្លួននៅលើសាគមរបស់ប្រជាជននៅពេលដែលឃើញទង់ជ័យរបស់អ៊ុយក្រែនលើកនៅក្នុងឃុំរបស់ពួកគេប្រជាជនចោមរោមនិងត្រេកអរចំពោះការវល់មកវិញនៃរដ្ឋាភិបាលអាជ្ញាធររបស់អ៊ុយក្រែននៅលើទឹកដីរបស់ពួកគេ ដុនបាសគឺជាទឹកដីមួយនៅភាគខាងកើតប្រទេសនៅក្នុងតំបន់ដុនបាសនេះក៏មានជនជាតិរុស្ស៊ីរស់នៅផងដែរគឺពួកគេមកតាំងទីលំនៅតាមរយៈនៃការហូរចូលនៅពេលដែលរដ្ឋាភិបាលចំនួនមុនរបស់ប្រជាជនអ៊ុយក្រែនអនុញ្ញាតឲ្យជនជាតិរុស្ស៊ីចូលមកខាងក្នុងនៃតំបន់ដុនបាសដុនបាសធ្លាក់ក្នុងសង្គ្រាមតាំងពីឆ្នាំ2014នោះដោយសារតែកម្លាំង ដែលគ្រប់គ្រងដោយទីក្រុងមូស្គូបង្កើតកងប្រដាប់អាវុធដើម្បីបំបែករដ្ឋដុនបាសនេះចេញពីប្រទេសអ៊ុយក្រែនប៉ុន្តែប្រជាជនអ៊ុយក្រែនភាគច្រើនជាប្រជាជនរុស្ស៊ីនៅក្នុងតំបន់ដុនបាសនៅភាគខាងកើតប្រទេសនេះពួកគេមិនទទួលយកទេចំពោះការដែលកម្លាំងប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនដែលកម្លាំងប្រឆាំងនេះទីក្រុងមូស្គូបង្កើតឡើងនេះដើម្បី បំបែករដ្ឋទឹកដីអ៊ុយក្រែននៅភាគខាងកើតចូលទៅចំណុះឲ្យរុស្ស៊ីគឺប្រជាជនអ៊ុយក្រែននៅតំបន់នោះមិនអាចទទួលយកបាននោះទេនៅក្នុងការផ្ដល់ការស្ទុំមតិថ្មីៗនេះប្រជាជននៅតំបន់ភាគខាងកើតប្រទេសនេះបានថ្លែងដោយបានទទួលថាភាគខាងកើតប្រទេសក៏ដោយនៅទីណាក៏ដោយនៅតែជាទឹកដីអ៊ុយក្រែនគឺអ៊ុយក្រែន រដ្ឋាភិបាលរបស់អ៊ុយក្រែនមិនត្រូវសម្រេចប្រគល់ទឹកដីរបស់ខ្លួនទៅឲ្យរុស្ស៊ីនោះទេនៅពេលដែលសំណួរសួរថាតើបានបញ្ជូនចៅបញ្ជូនកូនដើម្បីចូលរួមការពារទឹកដីដែរឬទីស្ត្រីមនុស្សចាស់ទាំងអស់នោះទាំងប្រុសទាំងស្រីពួកគេបានឆ្លើយដោយសំឡេងភាគច្រើនលើកលប់ថាពួកគេបានបញ្ជូនកូនបញ្ជូនចៅដែលពេញវ័យត្រូវការអាវុធនោះចូលទៅសមរភូមិ ដោយបានឲ្យកងទ័ពរុស្ស៊ីឈ្នះនៅលើសមរភូមិបានដូចទីប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ-ហ្សេឡែនស្គីនៅពេលដែលតំបន់ណាត្រូវបានវាយបែកលោកតែងតែចុះទៅពិនិត្យផ្ទាល់និងជួបប្រជាជននៅតំបន់នោះនៅក្នុងតំបន់ខឺសិនតំបន់ខាគីវដែលកងទ័ពអ៊ុយក្រែនវាយយកបានពីកងទ័ពរុស្ស៊ីកាលពីអំឡុងខែតុលាលោកហ្សេឡែនស្គីបានធ្វើដំណើរភ្លាមៗទៅតំបន់ទាំងពីរនោះ ដោយបានជួបប្រជាជននៅតំបន់ទាំងពីរនោះហើយសម្ដែងសំណើជាមួយនឹងប្រជាជនប្រជាជនអោបរឹតលោកសេឡែនស្គីហើយអរគុណខ្លាំងណាស់ដែលលោកសេឡែនស្គីនៅតែជាវីរៈបុរសរបស់ពួកគេដើម្បីការពារមាតុភូមិរបស់ទឹកដីអ៊ុយក្រែនចាប់តាំងពីសង្គ្រាមផ្ទុះឡើងជាសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈមកនោះ ប្រជាជនអ៊ុយក្រែនរត់ចាកចេញពីប្រទេសក្នុងចំណោមជាង40លាននាក់នោះត្រូវបានរាយការណ៍មកថាបានចាកចេញពីប្រទេសយ៉ាងតិចជាង10លាននាក់ប៉ុន្តែភាគច្រើនពួកគេស៊ូទ្រាំនៅក្នុងទឹកដីរបស់ខ្លួនជាមួយនឹងការជ្រកកោននៅក្នុងទឹកដីរបស់ខ្លួនមិនចាកចេញពីភូមិកររបស់ពួកគេនោះទេពេលខ្លះប្រជាជនទាំងនោះសុកចិត្តរំទុកទោសពីការបំពានដោយកងទ័ពរុស្ស៊ីទៀតផង ប្រជាជនអ៊ុយក្រែននៅតំបន់សាពូរីស៊ីយ៉ានៅតំបន់មារីយ៉ូប៉លនៅតំបន់ខឺសិនត្រូវបានរៀបការមកថាតែងតែទទួលរងការធ្វើទរណកម្មពីសំណាក់កងទ័ពរុស្ស៊ីនៅក្នុងតំបន់ទាំងបីនេះហើយដែលរដ្ឋអាជ្ញារបស់អ៊ុយក្រែនរកឃើញជនស៊ីវិលស្លាប់នៅក្នុងដៅរួមដែលវាយប្រហារដោយកងទ័ពរុស្ស៊ីគឺរាប់ពាន់នាក់ឯណោះនៅក្នុងហេតុការណ៍នេះហើយដែលតុលាការ ឧក្រិដ្ឋកម្មអន្តរជាតិ ICC បានកំណត់ថារបបនៅទីក្រុងមូស្គូបច្ចុប្បន្ននេះធ្លាក់នៅក្នុងឧក្រិដ្ឋកម្មសង្គ្រាមទៅហើយជាឧក្រិដ្ឋកម្មដែលប្រព្រឹត្តដោយកងទ័ពរុស្ស៊ីទៅលើជនស៊ីវិលនៃប្រជាជនអ៊ុយក្រែនបន្ថែមលើនេះ
លោករដ្ឋាភិបាលរុស្ស៊ីវ្លាឌីមៀពូទីនក៏ជាប់ពីរដ្ឋាភិបរួចទៅហើយដោយតឡាការអន្តរជាតិនេះដោយចេញនៃការចាប់ខ្លួនលោកពូទីនពីបទអ៊ុក្រែនកម្មសង្គ្រាមត្រូវលើជាតិសាសន៍នៃប្រជាជនអ៊ុក្រែននិងករណីនៃការចាប់ពង្រត់កុមារអ៊ុក្រែនរត់ពីទឹកដីរបស់អ៊ុក្រែនទៅនៅប្រទេសរុស្ស៊ីយ៉ាងតិចកុមារ 10,000 ប្រមួយពាន់នាក់ត្រូវបានទ័ពរបស់រុស្ស៊ីចាប់ពង្រត់ពួកគេដោយប្រតិភិអពុកម្ដាយរបស់ពួកគេប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីស្លេនស្គីបានចេញសេចក្តីថ្លែងការណ៍ប្រចាំថ្ងៃរបស់លោកដោយលោកបានកោតសរសើរដល់ប្រជាជនដល់កងទ័ពរបស់លោកដែលមានភាពស្មោះត្រង់និងប្រតិជាតិនៅតែតស៊ូជាមួយនឹងរដ្ឋាភិបាលរបស់លោកក្នុងការប្រយុទ្ធដើម្បីសេរីភាពនិងទឹកដីនៃប្រជាជននិងទឹកដីនៃប្រទេសអ៊ុយក្រែន លោកស្លេនស្គីថ្លែងថាប្រជាជនអ៊ុយក្រែននៅគ្រប់សមរភូមិទាំងអស់នៅពេលនេះកំពុងតែរួមជាមួយនឹងកងទ័ពរបស់ខ្លួនក្នុងការវាយដេញកងទ័ពរុស្ស៊ីចេញពីទឹកដីរបស់អ៊ុយក្រែនវិញលោកទទួលស្គាល់នៅភាពជឿនលឿននៃការវាយបករបស់កងទ័ពអ៊ុយក្រែនរយៈពេល1សប្តាហ៍ចុងក្រោយនេះដែលលោកស្លេនស្គីថាទីតាំងមួយចំនួនត្រូវបានកងទ័ពអ៊ុយក្រែនវាយយកបានពីកងទ័ពរុស្ស៊ីវិញហើយ បើទោះជាបាត់បង់កងទ័ពរបស់អ៊ុយក្រែនជាច្រើនក៏ដោយនោះប៉ុន្តែនៅពេលនេះជ័យជំនះឃើញនៅចំពោះមុខប្រជាជននៅចំពោះមុខប្រវត្តិសាស្ត្រនៃសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែន